្នាយើងបើកាលណាមានតែធ្វើលើគ្នាហើយខុសឆាប់ចាប់គ្នាទៅព្រោះអីយើងដឹងថាថ្ងៃស្អែកវាទៅជាយ៉ាងណាហើយក៏មិនដឹងថាមានអីកើតឡើងដែរពីព្រោះអីយើងមិនឃើញទេបើថាសំឡេងគេដែរធ្វើសារចាប់ទៀតទៅកុំយំមិនរីនៅឯសាចាំចុះផ្លែវោផតាំងយកមកអស់ណាថៃមិនរីថៃឆ្លើយទៅញុំឆ្លើយតាមសំណួរហើយក៏តាមសំណួរដែរញុំឆ្លើយអីស្អីឥឡូវនិយាយតាមសំណួរហើយទៅលេងដល់ទៀតតើមានអ្នកគេចិត្តមកហេតុនេះជួយយកអ្នកគេណាអីស្អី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 ចាំគាត់ទៅទៅមកទៅជួយយកទៅពេលមកអីស្អី